សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជារបៀបញើមខ្យងចាជាដំបូងគឺថាខ្ញុំហើយនឹងក្មួយខ្ញុំបងប្អូនយើងនើមគ្នាលាងខ្យងដោះសម្អាតគីនកោះក្លុកក្លីនវាឲ្យស្អាតសិនណាបងប្អូនយើងស្ងោរមុនស្ងោរគឺយើងលាងទឹកឲ្យស្អាតហើយខ្យងយើងប្រោះទុកមួយយប់ពីរយប់ដែរបងប្អូនដើម្បីឲ្យវាខ្ជាក់ដីឲ្យអស់អញ្ចឹងណាបងប្អូនហើយញើមខ្យងថ្ងៃនេះឃើញថា ខ្យងទើមនឹងសវ៉ាដើមដៃដំបងណាដែលខ្ញុំចងនុយនៅវីដើមវីដេអូមុនមុនហ្នឹងហើយខ្យងវាដោយកន្លែងដែរពុកម៉ែបងប្អូនកន្លែងខ្លះក៏មានធំកន្លែងស្រែខ្លះក៏មានតូចចឹងណាហើយនេះខ្ញុំដាក់ដំបងដំបងបងប្អូនអើយប៉ះខ្យងធំធំអានេះប្រហែលជា5គីឡូពុកម៉ែបងប្អូននឹងឯងហើយនេះខ្ញុំចាក់ទឹកក្មួយខ្ញុំនៀកគោវិតគោវិតគោលៀងហ្នឹងបងប្អូនគោទៅគោមក គួយសុកសុកក៏កូនខ្ញុំគេឃើញក៏គេជួយគោជួយអីបន្ថែមទៀតណាបងប្អូននេះនិយាយពីដៃឡើង6ហើយបងប្អូនឃើញស្រាប់ហើយនេះខ្យងមានតូចមានធំបន្ទាប់ពីយើងលាងរួចហើយគឺយើងយកមកដាក់លើចក្រានណាបងប្អូនឯនេះយើងដាក់ទឹកឲ្យលិចសិនណាហើយអឺដោយសារតែខ្ញុំបញ្ញាបញ្ញាពេកអត់បានដាក់ឲ្យវាស៊ីវងមិនពុកអើយហើយនេះចេកនេះចេកយើងគឺលងមកស្និតហ្មងហើយបន្លែយើងមានអឺស្ពៃក្តោបទឹកសក់ហើយនេះទឹកសក់ប្រហែលជា4ផ្លែស្ពៃក្តោប1ផ្លែហើយទឹកសក់យើងចិត្តបែបបែបស្ដើងស្ដើងនេះមកពុកម៉ែបងប្អូននឹងឯងបន្ទាប់មកទៀតខ្ញុំក៏បានប្រើកូនខ្ញុំឲ្យទៅបេះម្ទេសនៅគៀនគៀនផ្ទះហ្នឹងហើយម្ទេសហ្នឹងគឺសុទ្ធតែម្ទេសអាចសัตว์ពុកម៉ែបងប្អូននិយាយថាហល់ហោះហើយយើងបន្ថែមជាមួយនាងវងបន្ថែមទៀតហើយនាងវងហ្នឹងគឺយើងបេះគៀនផ្ទះហើយបន្ទាប់មកទៀតយើងចាប់ផ្ដើមហាន់ម្ទេសម្ទេសហ្នឹងគឺបេះឡងច្រើនប៉ុន្តែហាន់ដាក់តែបន្តិចទេដោយសារតែកូនក្មេងញ៉ាំអញ្ចឹងផងយើងអត់អាចដាក់ហិលខ្លាំងទេហើយណាមួយខ្ញុំធ្វើច្រើនហ្នឹងគឺថាចែកទៅម៉ែក្មេកខ្ញុំញ៉ាំផងអីចឹងណាពុកម៉ែបងប្អូនចឹងហើយគាត់អត់សូវចេះភាសាម្ទេសចឹងយើងដាក់មកល្មមបានហើយមកហិលហិលតិចតិចក៏ឆ្ងាញ់ដែរពុកម៉ែបងប្អូនបន្ទាប់មកទៀតយើងមកបើកមើលខ្យងយើងថាវាពុះហើយនៅចឹងណាហើយនេះទ្របធម្មជាតិយើងដាំនៅគៀនផ្ទះក្មួយខ្ញុំគេដាំគេដាំមួយដើមហ្នឹងគឺថាអូផ្លែបងប្អូនអើយនិយាយពីថាផ្លែបេះបេះផ្លែបេះផ្លែតែម្ដងហើយនេះគឺបន្លែខាងក្រោយផ្ទះបងប្អូនមានគ្រប់មុខគ្រប់សពមានស្លឹកគ្រៃមានលហុងនេះមានលហុងទៅចាប់ដើមផ្លែទៀតបងប្អូនអញ្ចឹងបានថាជីវភាពរស់នៅស្រុកស្រែគឺថាធម្មជាតិពិតពិតបងប្អូននេះនេះឥឡូវបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមងាកមកបើកមើលខ្យងយើងដោយសារតែឆ្នាំងខ្ញុំហ្នឹងវាបាត់ក្របតាណាតណីទៅក៏ក្របនឹងលឹកចេកទៅក៏ខ្យងយើងនឹងថាពុះឡើងខ្ជួលតែម្ដងបងប្អូនយើងស្ងោរឲ្យវាឆ្អិនល្អឲ្យវាជ្រះដីជ្រះអីបន្ទាប់មកខ្ញុំក៏ស្រុះមីស្រួលនៅទឹកណែដោយសារវាតិចដែរអូទៅយើងស្រុះហើយគឺយើងត្រូវតែលាងទឹកស្អាតបន្ថែមទៀតចឹងណាបងប្អូនឥឡូវឃើញថាខ្យងយើងនឹងវាចាប់ផ្ដើមឆ្អិនហើយពុកម៉ែបងប្អូនចឹងហើយយើងបើកក្របអស់មកឆ្កឹះមើលទៅបើថាវាហាមើលអីហើយយើងចាក់ចាក់ជាលពាកដែលខ្ញុំទិញថ្ងៃមុននៅភូមិបដាបងប្អូនខ្ញុំទិញមកប្រហែលជា3បងប្អូនពួកខ្ញុំចូលចិត្តប្រើជាលអញ្ចឹងវាស្អាតវាដូចថាយើងធ្វើមកពីលពាកអីអញ្ចឹងណាបងប្អូនហើយវាប្រើបានយូរទៀតអញ្ចឹងហើយយើងចាក់ខ្យងមកនេះបងប្អូនសតតែខ្យងឆ្អិនណាបងប្អូនឡើងមកជាលនឹងហ្មងជាលនឹងគឺធំដែរហើយខ្ញុំបានបន្ថែមជាមួយសាច់ជ្រូកម្ដុំបន្តិចដែរបងប្អូនដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់មានសាច់ខ្យងហើយសាច់ជ្រូកជើបខ្លាញ់តិចតិចមកជាវិថាជាតិដល់ឋានតែអិននឹងបងប្អូនអញ្ចឹងហើយនេះហើយខ្យងខ្ញុំនឹងបងប្អូនខ្ញុំភ្លេចកាប់ណែគូតវាដល់ពេលអញ្ចឹងអឺខ្ញុំគិតថាគ្រូសាខ្ញុំថាខ្ញុំអត់បានយើងអត់បានកាប់អញ្ចឹងប្រហែលជាឆ្កោះអត់បានទេដឹងគួរអត់បានទេដឹងមានណាបងប្អូនអើយនេះខ្ញុំគោះយោគោះយោតែម្ដងណាមុនវងគិតថាពិបាកនឹងគឺខ្លាចអត់បានបានតែក្បាលអត់បានកតុយក្រោយដល់ពេលមានណាបងប្អូននេះធំវាឆ្អិនល្អដល់ពេលអញ្ចឹងយើងគោះយកគោះយកគឺចេញមកភ្លុតភ្លុតតែម្ដងបងប្អូននឹងបងប្អូនឃើញស្រាប់ហើយខ្ញុំពងតែគោះយកគោះយកចេញមកភ្លុតភ្លុតសាច់ទាំងដុំចេញមកអស់អស់លីងហើយបងប្អូនសាច់ទាំងប្រមាណនៅក្នុងក៏ខ្យងនឹងគឺចេញមកអស់អស់លីងហើយមាននៅទេនេះហើយយកពីសាច់លងធំធំពុកម៉ែបងប្អូនអើយនេះ ហើយឆ្អិនហើយនិយាយពីកូនក្មេងរោមខ្ញៅហើយកូនខ្ញុំឯនេះអូខានហូបខ្យងយូរក៏មានអើយនេះអូដាក់ទឹកស៊ីអ៊ីវដាក់អីកវីចុកមិត្តកប់នេះឆ្ងាញ់ណាស់បន្ទាប់មកទៀតខ្ញុំបានកោះរួចហើយគឺខ្ញុំបានចិត្តជា2ជា3ជា4បងប្អូនឲ្យវាទូចល្មមកុំធំពេកណារួចហើយខ្ញុំលាង2 3ទឹកទៀតរៀងស្អាតហើយបាទខ្ញុំយកមកចាប់ផ្ដើមលាយគ្រឿងលាយជាមួយបន្លែជាមួយអឺសណ្តែកដីជាមួយសាច់ជ្រូកសក់ស្ពៃដែលយើងបានហាន់ហើយណាបងប្អូនឯងហើយជាមួយអានេះខ្ញុំលាយទឹកប្រហុកអឺអំបិលប៊ីចេងស្ករអីហ្នឹងឯងហើយចំពោះម្ជូរវិញយើងដាក់ក្រូចឆ្មាក៏បានទឹកខ្មេះក៏បានម្ជូរអំពិលក៏បានតាមតែចំណងចំណូលចិត្តឯណាពុកម៉ែបងប្អូនហ្នឹងឯងហើយនេះបន្ទាប់ពីខ្ញុំលាយគ្រឿងក្រៅចូលគ្នាសព្វហើយក៏ខ្ញុំបានកូវិតកូវិតកូច្បល់ចូលគ្នាដើម្បីឲ្យអឺសាច់ជ្រូកហើយនិងសាច់ខ្យងបន្លែហ្នឹងចូលជាតិគ្នាឲ្យសព្វល្អបងប្អូនដល់ពេលយើងកូរហើយហើយហើយនេះមីស៊ូវិញខ្ញុំថាទៅរកទិញបានដាក់2 3កញ្ចប់ដល់ពេលអញ្ចឹងនៅផ្ទះម៉ែក្មេងខ្ញុំគាត់មានលក់តាមកញ្ចប់អញ្ចឹងគឺយើងដាក់តាមកញ្ចប់ទៅដោយសារតែយើងស្រស់រៀងយូរដែរអញ្ចឹងធ្វើឲ្យមីស៊ូនឹងវារៀងកកដុំដុំអញ្ចឹងណាដល់ពេលខ្ញុំកូរនឹងចង្កឹះកូឡាព្រាទូចពេកខ្ញុំយកវែកឆាវែកក្លប់យកមកកូរច្បល់គ្នាម្ដងបានវាងាយស្រួលវាធំហ្មងដល់ពេលយើងលាយច្រើនអញ្ចឹងដែរបងប្អូននេះអូយបងប្អូនអើយនិយាយពីថាឆ្អិនខ្យងហូបខ្យងញើមរួចហូបញើមបព្រាអូនិយាយពីថាឆ្ងាញ់ណាស់បងប្អូនអើយនេះក្របក្របខែយើងខានហូបយូរហ៎ហើយណាមួយទឹកភ្លៀងវាទើបមានមកអញ្ចឹងគឺទើបដាក់នុយបានខ្យងនឹងឯងកន្លែងខ្លះមានទឹក